អូខេសួស្តីដល់គ្នាមែនទឹកដីបាទយើងតាមតាមទៅទៅកើងនេះទៅអត់មានអីកដាលកើងគឺយកយកទៅមកតែឡាននេះកឡាំងកឡាំងហ្នឹងហើយទួលមួយអង្គោះទីឡាំងរួចទៅមើលតាមតាមវីដេអូរបស់នេះថាវាឡាំងរួចទួលនឹងអត់ដឹកដៃមករួចពងអាចច្រាដៃទៅយកចូលព្រឹបែរទៅត្រឹកដឹកទីតាំងអំពីអាចបើកទេដល់យ៉ាកាយដៃដាក់ប្រើអានេះប្រើចាប់កាប់ដៃពេញពេញទៅមកវាដាក់បាន10គីឡូឈឹងអីតែមកឆោតនេះដែរហៀមកបាទឡើយហៀហើយតាយើង let's go តា13ទៅហើយឡើងមែនទេនេះទួលហ្នឹងទួលចាក់បាក់កងមុខចាក់តិចអូគុំមកប៉ណ្ណាណៃដាក់ឲ្យមកលើកឡាំងចាក់ហើយនេះមកឡាំងទៅចៅមកអាតើហើយឡាំងអាហឺស្ទឹងអាថ្មមួយនឹងមុខទៅទីពេញហ្នឹងទៅកាន់ព្រីមទៅហើយហ្នឹងទៅងាយដែរបាន3ឡានហើយបាន3ឡានហើយនេះទីតាំងដីបាទយ៉ែហ្នឹងហើយមកហើយក្រោយព្រេ4លានទី2ជ្រុលអេ
ติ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 អើអើអើអូខេធ្វើកាដូចហើយ1 3បាទ3ឡានហើយបាទ3ឡានហើយដាក់ដូចចុះវិញអាយើទៀតបាទឡាននេះកម្លាំងមែនទេបងកម្លាំងអាចទៅយកបានតាំងដឹកខ្ញុំកើត្រូវវាថ្មធំធំនេះដាក់ចូលមកបាទឲ្យអោយជាវាទៅមកបាទបាទ10ម៉ែត្រហើយចាច់មកនេះទីទីនេះនេះទៅ5 7 7ម៉ូនេះយើងទៅវាកើងថ្មទៅឆ្នាំវាតរួចទូពួរឯងបងប្អូនទូរី
យើងទៅដែរទៅព្រឹកថ្មប៉ុណ្ណាមកដូចមកថ្មឡើងថ្មយកយ៉ាមកខាងនេះចាក់កន្លែងទៅណាអាអាដោយអេមបាទវាកើកលអលកង់ហើយគឺជំនុកអស់បន្តិចអរអបាន4ឡានបងនេះ4ឡានបានប្រកីដែរណា